ផលប្រយោជន៍របស់បុគ្គលអ្នករក្សាសិលគឺជាយានជាស្ពានចម្លងសិលជារបងគ្រប់គ្រងរក្សាសិលជាទឹកភ្លៀងលាងចិត្តឲ្យថ្លាសិលជាអាហាររក្សាជីវិតសិលជាកំពូលនៃសេចក្តីល្អសិលជាគុណធម៌លំអផ្លូវចិត្តសិលជាអាវុធការពារជីវិតសិលជំរះចិត្តឲ្យរិទ្ធថ្លៃថ្លាសិលធ្វើជីវិតឲ្យមានសម្រស់សិលជាគ្រឿងក្រោះដ៏ល្អអស្ចារ្យសិលនាំមកនៅធម៌អហិង្សាសិលគួររក្សាកុំបីខានឡើយ